អូខេសួស្តីអ្នកនរគ្នាវិលត្រឡប់មកវិញជាមួយនឹង smartphone using channel ហើយថ្ងៃនេះខ្ញុំនឹងណែនាំអ្នកនរគ្នាឲ្យដឹងអំពីរបៀបនៃការឆែកមើលឬក៏ដឹងថាទូរស័ព្ទរបស់យើងនឹងគឺដំណើរការដោយអីគេខ្លះដែលមាន model អីប្រើប្រាស់ CPU RAM ប្រមាណអីហ្នឹងនិយាយទៅគឺសរុបទៅគឺយើងដឹងទាំងអស់នៅលើ smartphone របស់យើងតែម្ដងអញ្ចឹងមុននឹងចូលទៅដល់ការប្រើប្រាស់ជារួចជាមួយនឹង run កម្មវិធីឬក៏ game យើងត្រូវដឹងថាកម្លាំងម៉ាស៊ីនរបស់យើងអាច run បាន game ប្រភេទណាឬក៏កម្មវិធីប្រភេទណាអញ្ចឹងអ្នកទាំងគ្នាត្រូវដឹងព័ត៌មានលម្អិតអំពីទូរស័ព្ទរបស់យើងសិនអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាអំពីកម្មវិធីមួយដែលមានឈ្មោះថា Device Info អញ្ចឹងយើងចូលទៅបើកទាំងគ្នាថាតា Device Info ហ្នឹងវាមិនវិញអញ្ចឹងយើងចូលទៅកាន់ Play Store ទាំងអស់គ្នា Play Store បន្តមកទៀតនឹងវាពាក្យថា device info តមកទៀតអ្នកគ្នា download នេះរូបខាងក្រោមឃើញហ៎អញ្ចឹងខ្ញុំ download រួចហើយខ្ញុំបើកវាតែម្ដងបើគឺកំពុងតែឆែកមើលថាតើ device info ជាដំបូងគឺចេញ dashboard ហ្នឹងគឺ dashboard ហ្នឹងគឺមានកម្លាំង RAM ដំណើរការ RAM ប្រើប្រាស់ប្រមាណ100ប្រមាណ100status CPU status ហ្នឹងគឺមាន8ចំនួន8ខហើយវាលោតទៅតាមកម្លាំងរបស់វាដែលធ្វើការមាន system storage internal storage battery ហើយនឹង13 sensor available ជាមួយនឹង Android application ហ្នឹងគឺ app របស់ Android ហ្នឹងគឺ284 app អញ្ចឹងយើងអោមមកខាង tab device វិញយើងចង់ដឹងថាទូរស័ព្ទរបស់យើងប្រើប្រាស់ជាមួយនឹងbrand អីគេនេះគឺ device name គឺ P20 Lite អញ្ចឹងជាមួយនឹង model គឺ model ANE សញ្ញាដកហើយ LX លេខ2ហើយចំពោះ brand គឺជា brand របស់ Huawei អ្នកនេះឃើញហើយhardware គឺប្រទេស chip ហ្នឹងគឺអានេះមិនមែនប្រទេសឈីបគឺ hardware គេដាក់ H6250 device ជាប្រភេទ GSM មាន serial មាន SIM មាន network tie គឺ LTE Wi-Fi support អញ្ចឹងយើងអូទៅខាង system យើងយកដឹងថាប្រព័ន្ធប្រតិបត្តិការនេះគឺជាប្រព័ន្ធប្រតិបត្តិការ Android Pie គឺ9ចុចនៅ code name គឺ Android Pie ជាមួយនឹង API level គឺ28បញ្ជាក់ដល់អ្នកនេះ API level នេះគឺជា level របស់ Android ដែលអ្នកនរគ្នាដែល developer ឬក៏ developer គឺគេត្រូវដឹងពី API sorry គឺ API level ហ្នឹងហើយនេះគឺមាន build number មាន java vm 2.1.0 kernel hexa root គឺអត់ root ទេអញ្ចឹងយើងអូទៅខាង CPU វិញ CPU គឺ processor នេះអ្នកឡើងគេឃើញហ្នឹងគឺ64 bit ដែលមាន8 core ដែល core នីមួយៗគឺ run CPU នេះគឺ running CPU ហ្នឹងគឺកំពុងទៅធ្វើការគឺ core
ទី1ប្រមាណ megahertz ប្រមាណ megahertz ហ្នឹងហើយជាមួយនឹង GPU គឺ Mali-T830 ដែលជាប្រភេទ ARM ហើយយើងចូលទៅមើលបាត់តេរីវិញបាត់តេរីគឺបាត់តេរី Hill ហ្នឹងគឺ Gold ហើយ level គឺភាគរយថ្មគឺ 74% អត់មានតន់សាកថ្មគឺប្រើប្រាស់ជាមួយនឹងបច្ចេកវិទ្យាលីផូឡាយហើយចំពោះកម្ដៅគឺ36អង្សាសេហើយជាមួយ display គឺប្រភេទអេក្រង់អេក្រង់គឺ resolution គឺ Full HD គឺ1080គុណនឹង2280 pixel ហើយជាមួយនឹង density គឺ480 dpi នេះហើយ refresh rate គឺ60 megahertz ហើយយើងមើលទៅខាង memory memory គឺ random access memory system storage ហ្នឹងគឺ internal storage ហ្នឹង system storage គឺជា RAM ទំហំ RAM របស់យើងគឺ 3.57G វាស្មើ 4G នៅសារតែវាបាត់បង់ទំហំ RAM ខ្លះចឹងទៅហើយចំពោះ internal storage គឺជាទំហំផ្ទុករបស់ទូរស័ព្ទយើងគឺ 50.56GB បានន័យថា 64GB ហើយចំពោះកាមេរ៉ាក្រោយគឺ 15.9MP ដែលអាចចាប់យករូបភាពដែលអ្នកនរគ្នាឃើញហ្នឹងគឺ4608x2272MP ជាប្រភេទ resolution របស់វីដេអូនិងរូបភាពណាហើយមុខកាមេរ៉ាមុខគឺដូចគ្នាគឺ 15.9MP ដូចគ្នាហើយអ្នកនរគ្នាអាចមើលព័ត៌មានលម្អិតគឺមានអីមានអីអ្នកនរគ្នាអាចមើលនៅក្នុងម៉ែនព្រោះខ្ញុំរៀបរាប់អត់ទេអ្នកនរគ្នាអាចអូសទៅខាងចាំខាងផ្នែកកាមេរ៉ាហើយចំពោះ terminal គឺនេះអ្នកនរគ្នាឃើញហើយគឺបាត់តេរីស្អីវាមានច្រើនហើយ sensor ជាមួយនឹង sensor គឺវិធីការ13 sensor ក៏ដូចជា scan ម្រាមដៃ sensor auto ពន្លឺអញ្ចឹងវាមានច្រើនហើយចំពោះ app យើងបាច់មើលវាប្រាទៀងហើយនេះគឺជាការតេសអញ្ចឹងអ្នកនរគ្នាអាចតេសបានជាមួយនឹង display ដូចតែឃើញអញ្ចឹងយើងចេញតិចមកចេញម្ដងគេវាដល់ឡើយអញ្ចឹងយើងចេញគ្រីសមកជាមួយនឹង flashlight ជាមួយនឹងអ្នកនរគ្នាឃើញហើយអញ្ចឹងដូចជា sensor scan រីមដៃអញ្ចឹងយើងដាក់មក scan វាមកហើយវាកដាលអញ្ចឹងអ្នកនរគ្នាអាចតេសមើលថាម៉ាស៊ីនរបស់អ្នកនរគ្នាវាមានបញ្ហាអីនៅក្នុងហ្នឹងអញ្ចឹងតេសទាំងអស់គ្នាហើយវីដេអូនេះគឺខ្លីទេខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងបើមិនជាអ្នកនរគ្នាចូលចិត្តកុំភ្លេចចុច like ហើយ subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបាន notification រាល់ពេលដែលខ្ញុំ upload វីដេអូថ្មីហើយជួបខ្ញុំនៅវីដេអូក្រោយទៀតបាយបាយអ្នកនរគ្នា